200 705អ្នករកលុយញីពេកហើយណាហាហាឲ្យទៅអត់បាននិយាយថាមិនឲ្យទេអាយ៉ាអាយ៉ាលឿនភ្ជាប់ទៅលឿនភ្ជាប់ទៅណា500 500មិនមែន205ទេចិត្តពីរដងនេះគិតថ្លៃទេអ្នកនេះខ្មៅពេកហើយមានតែអ្នកនេះទេឲ្យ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 លឿនភ្ជាប់ទៅ700 700 700ទៅភ្ជាប់បានល្អណាស់នេះប៉ុណ្ណឹងបើធ្វើឲ្យស្រួលចេញសរសៃឆ្អឹងជាប់ចិត្តហើយអ្នកអាចធ្វើបានដោយខ្លួនឯង ហេតុអ្វីភ្ជាប់មិនបានទេអាទៅអាសុំទោសសូមជួយភ្ជាប់ឲ្យខ្ញុំម្ដងទៀតបានទេជូលីអាកុំលើសពេកណាអា អានេះមើលទៅញីណាស់អាចបង្រៀនខ្ញុំបានទេ500គុលឹកជាប់ឆ្អឹងនេះប៉ុណ្ណឹងខ្ញុំភ្ជាប់មិនបានទេមើលបន្តិចទៀតមើលបន្តិចទៀតអា ហាហាហា baby នេះក៏មិនជួយអីដែរ អានេះត្រូវការមូលដ្ឋានណាបងប្រុសអ្នកកំពុងធ្វើច្រឡំធ្វើឲ្យខ្ញុំភ្ជាប់មិនបានទេ អាតើយើងធ្វើម៉េចទៅ អញ្ចឹងត្រូវតែអញ្ជើញគ្រូបង្រៀនខ្ញុំហើយ មែនទេអ្នកឲ្យគេធ្វើមិនទៅលឿន ដោះចេញទៅ អាអ្នកធ្វើបែបនេះត្រូវចំណាយប្រាក់6000ហើយ 6000ហេតុអ្វីមិនទៅលួយទៅខ្ញុំស្នាក់នៅមន្ទីរពេទ្យថ្នាក់3ក៏មិនចំណាយដល់6000ដែរអាចធ្វើលឿនទៅ អំរាយទៅមុខទៅ មាន បន្តិចត្រឹមត្រូវរួចហើយរួចអស់កម្លាំង អ្នកវីកន្ទុយខ្ញុំធ្វើអ្វីហើយរួចហើយនេះអ្វី750បូក250បូក500បូក6000ទៀត 705សប្តាហ៍ស្ថានភាពអ្នកឥឡូវនេះខ្ញុំក៏មិនអាចទទួលបានទេអញ្ចឹងតើធ្វើម៉េចនាងតែសុំឲ្យគ្រូខ្ញុំមកជួយទៀតហើយគ្រូខ្ញុំស្លាប់ទៅរយៈពេល10ឆ្នាំមុនហើយសុំឬមិនសុំក៏មិនអាចទេទុកចោលទៅមិនមែនទេតែខ្ញុំតើត្រូវធ្វើម៉េចអ្នកទៅមន្ទីរពេទ្យថ្នាក់3ក៏បានហើយតែខ្ញុំត្រូវចូលផ្នែកណាផ្នែកខួរក្បាល ចាស់ហើយតើវាជាបញ្ហាខួរក្បាលមែនទេប្រហែលជាខួរក្បាលអ្នកហើយប្រហែលជាបញ្ហាខួរក្បាលប្រហែលជាខ្សែខួរក្បាលខ្លី